nè ông này đăng ấy bắt đầu bị episode lục khu chân sai máu cứ dương chỉ là episode dương ấy bản tai đời xa nhiều cái vô mình nè để nè ông này request lăng mình tên mention nhom ở cục quan ấy mention đâu cục phải tiền trắng có dương xem mẹ chặt ha ao cái đầu tên nè ông này muối một nằng bon bị thi bon ôm tụt dương bà ok hay nhiều cái vô bao dương sập đa năng cứ បងស្រីផនសុផារីជំរាបសួរបងជំរាបសួរបងបងស្រីផនសុផារីដែលបងបងទាំងអស់គ្នាដឹងមកហើយថាគាត់គឺជាម្ចាស់ Friend Scrap ហើយមិនសូវមិញខ្ញុំក៏ទើបតែប្រើជាមួយនឹងម៉ាស់ស្រ័យរបស់គាត់ដែរហើយមួយទៀតផងដែរគឺគាត់ពាក្យច្រើនបងបងទាំងអស់គ្នាហៅថាម៉ាក់អេលីបេឡាគេទៅបងបងទាំងអស់គ្នាគឺខ្ញុំ surprise មែនតើហ្មងព្រោះអីខ្ញុំក៏បានទៅចូល comment ជាមួយនឹង TikTok បងហ្វ្រេសដែរថា can vet ជាមួយនឹងបងសៃផនសុផារីហើយឥឡូវហ្នឹងគឺយើងមានកាដូពិសេសសម្រាប់ episode ចុងក្រោយរបស់យើងគេទៅ special ហ្មងមានកាដូចែកជូនអ្នកទាំងអស់គ្នាគឺយើងធ្វើការឲ្យអ្នកទាំងអស់គ្នាហ្នឹងបានជួបជាមួយនឹងភ្ញៀវកិត្តិយសដែរអ្នកទាំងអស់គ្នាចង់ជួបអូខេហើយក៏មានរឿងជាច្រើនដែរដែលខ្ញុំចង់មកចែកជូនបងប្អូនទាំងអស់នេះនៅអ្វីដែលខ្ញុំបានដឹងក៏ដូចជាអ្វីដែលខ្ញុំបានតែត្រឹមដឹងហើយតែអត់ដែលហ៊ាននិយាយហើយក៏ចង់ចែកចម្លែកនៅអ្វីដែលគិតថាសំបីតែប្តីខ្លួនឯងក៏អត់ដែលហ៊ាននិយាយប្រាប់ណាបាទបាទភាគច្រើនអ្វីដែលខ្ញុំចង់ផ្ដល់ឲ្យអ្នកទាំងអស់គ្នាជាពិសេសគឺភាពស្មោះត្រង់អញ្ចឹងសង្ឃឹមថាកម្មវិធីមួយនេះការចូលរួមរបស់ខ្ញុំអាចធ្វើឲ្យអ្នកទាំងអស់គ្នាកាន់តែស្គាល់ខ្ញុំច្បាស់ក៏ដូចជាបានស្ដាប់នៅរឿងហៅរឿងរ៉ាវជាច្រើនដែលខ្ញុំអត់ដែលបាននិយាយហ្នឹងហើយអូខេបាទពីមួយថ្ងៃទៅមួយថ្ងៃចាប់ដើមប្របាក់ទៅប្របាក់ទៅគេនៅខ្ញុំគេនៅពេទ្យកាលម៉ែតដូចជាអត់យូរទេគូសាខ្ញុំអីនឹងអស់លុកអីអស់ហើយមកមើលនឹងតែម្ដងជាមើលបែបម៉េចបើសិនជាអត់ដឹងថាជំងឺយើងបែបណាផងនឹងអញ្ចឹងម៉ាក់ខ្ញុំពេលហ្នឹងគាត់មកមើលគាត់មកមើលរហូតទៅដល់ពេលយប់មួយពេលហ្នឹងបានខ្ញុំដឹងថាតាំងពីទៅខ្ញុំបានចេញពីខ្លួនខ្ញុំបាត់ហើយព្រលឹងរបស់ខ្ញុំទាំងដែលងាកទៅមើលវិញគឺឃើញខ្លួនយើងនៅបើកភ្នែកនៅឡើយចាចេញទៅបាត់ហើយប៉ុន្តែតែខ្ញុំនៅបើកភ្នែកនៅឡើយហីតែព្រលឹងខ្ញុំចេញពីខ្លួនហ្នឹងគឺវាដើរឲ្យចេញផុតប៉ុន្តែនៅពេលហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំល្ងឹតខ្លាំងមែនទែនល្ងឹតរហូតដល់ដល់ថាយប់ដល់ថ្ងៃបើមិនជាយើងរស់នៅយើងឥឡូវនេះយើងអាចនឹងមានសមោលផ្កាយឬក៏សមោលពីខាងនោះដែលធ្វើយើងហ្នឹងណាគឺយើងបានឃើញដើមឈើឬក៏ផ្លូវខ្លះដែរប៉ុន្តែអានេះគឺជាអារម្មណ៍មួយដែលវាល្ងឹតខ្លាំងតើតមែនតែនរហូតដល់ពេលដែលខ្ញុំចេញពីខ្លួនខ្ញុំហ្នឹងខ្ញុំស្រាប់តែឮសំឡេងមនុស្សប្រុសចំណាស់ម្នាក់និយាយពីក្រោយខ្ញុំហ្នឹងប្រាប់ថាខ្ញុំងើបចុះពីចដៅផ្ទះឈើរបស់យើងហ្នឹងយើងចុះពីក្រោមយើងចុះពីចដៅទៅក្រោមហើយណាតែនៅពេលដែលខ្ញុំឡើងមកលើទៅវិញបងសាក់សម័យមើលថាចដៅយើងគឺមានចដៅកាច់មួយនៅខាងក្រៅផ្ទះបាទហើយផ្ទះឈើយើងគឺនឹងមានជ្រុងមួយដើម្បីចូលទៅទ្វារឯងបាទបាទស្រាប់តែពេលហ្នឹងគឺខ្ញុំឃើញកូនប្រុសរបស់ខ្ញុំគឺឈរនៅកន្លែងក្បែរទ្វារនឹងតែម្ដងប៉ុន្តែអ្វីដែលខ្ញុំឃើញហ្មងគឺគាត់អត់មានជើងទេគាត់ឈរមកខ្ញុំទាំងទឹកមុខមួយដែលមិនមែនជាមនុស្សទេយើងទាំងទឹកមួយគឺគួរឲ្យខ្លាចសភាពបែបម៉េចដែរបងជាសភាពមួយដែលគាត់មានតែខោខ្លីចង្កេះគាត់គឺពត់ជាមួយនឹងកម៉ាហើយគាត់ឈរជាមួយនឹងគាត់ឈរនឹងគឺគាត់ឈរនៅក្បែរមាត់ទ្វារដែលខ្ញុំត្រូវដើរចូលទៅក្នុងផ្ទះហ្មងពេលហ្នឹងពេលដែលខ្ញុំឃើញភ្លាមយាយខ្ញុំហ្នឹងគឺគាត់ដើរពីក្រោយខ្ញុំគាត់សួរថាហេតុមិនក៏មិនចូលផ្ទះនៅឈើទៅស្អីពេលហ្នឹងខ្ញុំទទួលអារម្មណ៍បានថានៅពេលដែលខ្ញុំឃើញខ្មោចលើកដំបូងគឺខ្ញុំអារម្មណ៍របស់ខ្ញុំគឺខ្ញុំស្លុតហើយរបៀបថាខ្ញុំគៀងយើងមកខ្ញុំអត់ដើរទៅមុខរួចទេខ្ញុំគៀងហើយខ្ញុំឡើងញ័រទៅត្រើកតែម្ដងពួកអីក៏អត់មានជើងផងហ្នឹងប៉ុន្តែវាជាមិនដឹងថាអ្នកទូទៅឲ្យតែខ្មោចលើងបែបហ្នឹងឬក៏វាមានតែខ្ញុំឯងនៅពេលដែលខ្ញុំឃើញខ្មោចលើងដំបូងហ្នឹងគឺខ្ញុំអត់ស្រែកអីទាំងអស់ពេញមួយយប់គឺខ្ញុំអត់និយាយអីទាំងអស់ហ្មងគាំងហើយខ្ញុំលេងដេកខ្ញុំឡើងក្តៅខ្លួនណាហើយក្នុងមួយយប់ហ្នឹងដែរអានេះឮពីរឿងម៉ាក់ខ្ញុំមិញដូចគ្នាគាត់គេងក្នុងបន្ទប់ខ្ញុំគេងនៅខាងក្នុងផ្ទះដែរប៉ុន្តែនៅខាងក្រៅនៅខាងគេនិយាយថាគាត់មានបន្ទប់ក៏ផ្ទះឈើក៏តែគាត់មានបន្ទប់គាត់នៅបន្ទប់ហ្នឹងទៅខ្ញុំគេងខាងក្រៅមួយយាយមួយបងដល់ទៅពេលហ្នឹងម៉ាក់គាត់ថាផ្ទះយើងជាផ្ទះឈើដែលវាអត់មានវាពីរជាន់ចុះហេតុអីបានពេលហ្នឹងវារបៀបមានមនុស្សដែលដើរនៅនឹងប្អួចគាត់ស្មានតែគាត់យល់សពដល់តបាកមើលទៅមកអានគាត់ឃើញមកអានហ្នឹងហ្មងដឹងប្អួចហ្នឹងមើលមកអញ្ចឹងទៅណាដល់ស្រាប់តែពេលហ្នឹងគាត់ស្រែកមកអានមករកអីគេអញ្ចឹងទៅណាហ្នឹងហើយគ្រាន់តែប៉ុណ្្នឹងសិលេងទូរស័ព្ទលើក្រើងអ្នកទេមកប្រាប់ថាបងអានគ្រូថាចរាចរណ៍ស្លាប់ហើយ